របៀបដែលអ្នកទាំងគ្នាអាចដំឡើង team viewer បាទនៅលើ computer របស់អ្នកទាំងគ្នាដើម្បីឲ្យក្រុមការងារឬក៏អ្នកបច្ចេកទេសផ្នែក computer ហ្នឹងគាត់ចូលទៅដោះស្រាយបញ្ហាផ្សេងៗនៅក្នុង computer របស់បងប្អូនទាំងគ្នាបាទឥឡូវយើងចូលទៅក្នុង browser ណាមួយមកបាទ Chrome ឬក៏ Safari ឬក៏ Firefox មួយណាក៏បានបាទឥឡូវខ្ញុំចូលនៅក្នុង Firefox ហើយនៅកន្លែង search យើងអាចឥឡូវយើងអាចវាយ google.com ក៏បានហើយបងប្អូនដាក់ពាក្យ team បាទ viewer អូខេអញ្ចឹង website ដំបូងនេះជា website official បាទ team viewer ហើយយើងចុច download free មកបាទ team viewer free យើងអាចប្រើបាន5នាទីម្ដងអញ្ចឹងបន្ទាប់ពី5នាទីចប់យើងអាច log ចូលមួយសារទៀតបានអូខេអញ្ចឹងបងប្អូនជ្រើសរើស platform របស់បងប្អូន OS បាទអញ្ចឹងបើ Windows បងប្អូនចុចត្រង់នេះហើយចុច download បាទសម្រាប់ខ្ញុំ Mac អញ្ចឹងខ្ញុំចុចត្រង់នេះហើយ download បាទអូខេអញ្ចឹង download អូខេយើង save ទុកត្រង់ណាមួយទៅបាទខ្ញុំ save នៅ download បាទអូខេអញ្ចឹងបាទដោយសារខ្ញុំបាន download ម្ដងហើយអញ្ចឹងខ្ញុំចុច replace បាទអញ្ចឹងបើសិនជាបងប្អូនអត់បាន download ទេគឺវាអត់បាច់សួរអីផ្សេងទៀតទេអូខេអញ្ចឹងនៅពេល download ចប់បងប្អូនចុចខាងលើនេះមកបាទនេះ team viewer ហើយយើងចុចត្រង់នេះដើម្បីទៅរកកន្លែងទីតាំងដែលយើង download មិញបាទចុចលើ file នេះពីរដងមកអូខេអញ្ចឹង file បែបនេះគឺវាតម្រូវឲ្យយើងចុចinstall ហើយវាមានការណែនាំនៅក្នុងស្រេចបាទបងប្អូនចុច open បាទ click បាទត្រង់នេះមកចុច continue មួយទៀតអូខេអញ្ចឹងកន្លែងនេះបងប្អូនមិនបាច់ចុចទេយើងចុច install នេះមកលេខកូដរបស់យើងបាទលេខកូដដែលយើង log ចូលក្នុង Mac របស់យើងត្រង់កន្លែងនេះវាសួរយើងមិនបាច់ខ្វល់ខ្វាយពីវាទេបាទយើងអាចចុច cancel បានបើ computer បងប្អូនខ្លះវានឹងអត់សួរដោយសារខ្ញុំធ្លាប់ដំឡើង team viewer ហើយម្ដងអញ្ចឹងវាសួរអូខេអញ្ចឹងចេញមកកន្លែងនេះហើយបាទអញ្ចឹងបានសម្រេចហើយអញ្ចឹងបងប្អូនទៅ screenshot ផ្ញើលេខកូដនេះទាំងអស់នេះទៅឲ្យអ្នកដែលគាត់អាចដែលគាត់ចង់ចូលមកដោះស្រាយបញ្ហាផ្សេងៗនៅក្នុង computer បងប្អូនបានបាទនឹងមួយទៀតបងប្អូនអាចចូលទៅក្នុង system បាទបងប្អូនវាយពាក្យ system នេះមកបាទចូលក្នុង setting ហើយបងប្អូនចូលទៅក្នុង security អូខេនេះបាទ security private and security អញ្ចឹងយើងមករកមើល screen យើងមករកមើលបាទកន្លែងមួយចំនួនដែល team viewer វាត្រូវការអនុញ្ញាតឃើញអញ្ចឹងយើងចូលរកមើលតាមហ្នឹងទៅបាទអាចចាប់ពីត្រង់ microphone បាទបើយើងឃើញមាន team viewer យើងអាចបើកវាបើសិនជាវាបិទមានន័យថា function មួយចំនួនវាអត់ដំណើរការទេអញ្ចឹងកន្លែងនេះបើសិនជាបងប្អូនខ្លះអត់មានបញ្ហាគាត់អាចចន្លោះកន្លែងនឹងបានហើយអាចចាប់ដើមប្រើនិងផ្ញើលេខកូដទៅក្រុមការងារអ្នកដែលគាត់ត្រូវចូលមកដោះស្រាយបញ្ហាបានតែម្ដងអូខេអញ្ចឹងកាមេរ៉ាបាទឥឡូវខ្ញុំចុចមើលត្រង់នេះអូខេក្នុងនេះ team viewer អត់ទាន់បានស្នើសុំការអនុញ្ញាតលើអីមួយទេចឹងប្រហែលជា screen record បាទអូខេយើងមាន team viewer ឥឡូវនេះយើងបើកហើយបើសិនជាបិទបែបនេះគឺ team viewer នឹងអត់ដំណើរការទេបាទអញ្ចឹងយើងបើកត្រូវធ្វើម៉េចឲ្យកន្លែងនេះបើកបងប្អូនអូខេអញ្ចឹងខ្ញុំគិតថាមានប៉ុណ្្នឹងអស់ហើយបើសិនជា function ណាមួយវាអត់ដែរបងប្អូនអាចចូលមករកមើលត្រង់ហ្នឹងហើយបងប្អូនអាចបើក function ហ្នឹងឲ្យ team viewer វាមានសិទ្ធិនៅក្នុងការប្រើអេក្រង់ប្រើកាមេរ៉ាឬក៏ប្រើ microphone បាទអរគុណច្រើនអញ្ចឹងវីដេអូនេះមានប៉ុណ្្នឹង